រូបមន្តមួយវិធីទៀតសម្រាប់គ្រោះក្នុងតម្រងនោមយើងប្រើគល់ល្ងល្ងយើងហូបផ្លែហ្នឹងគល់ល្ងគល់កធៀងខេតគល់ផ្ទីបន្លាផ្ទីបន្លាយើងទៅយកគល់យើងវាស់មកពីធំដីមកបាក់វាយនេះគល់ផ្ទីបន្លាគល់កធៀងបាយសយើងយកវាយនេះដែរគល់កធៀងបាយសដើមបាយទាដើមបាយទាដើមស្លាបទាយើងយកគល់យកស្លឹកសៅម៉ៅព្រៃហើយនឹងផ្លែម្នាស់អញ្ចឹងនេះគឺជាថ្នាំសម្រាប់គ្រោះក្នុងតម្រងនោម ឱសថបុរាណមេងលៀងជួយលោកអ្នកមានកូនតាមប្រាថ្នានិងជួយដោះស្រាយបញ្ហាផ្លូវភេទសហការជាមួយនឹងឱសថបុរាណមេងសេងនិងឱសថបុរាណមេងឡុងឯកទេសកែរោគឬដងបាតតូលីមួពៅកលៀននិងធ្វើឲ្យអាយុវែងយើងមានផលិតផលអាហារបំពន់និងឱសថបុរាណដូចជា ស្រាឱសថបុរាណចំណាំងឈើប្រភេទស្ងោស្រាយសមុទ្រស្ប៉ឺរូរីណាដំណាប់ផ្លែឈើសម្រួលការបត់ជើងនិងសម្រក់ទម្ងន់តែបៃតងសុខភាពនិងកាហ្វេសុខភាព ឯកទេសកែរោគដូចជា ទឹកនោមផ្អែមលើសឈាមស្លាប់មួយចំហៀងខ្លួនរោគស្ត្រីទូទៅ មហារីកគ្រប់ប្រភេទក្លូនលូនខ្សោយផ្លូវភេទអត់កូន ក្រពះពោះវៀនរ៉ាំរ៉ៃឈឺសន្លាក់ដៃជើងនិងថ្លើមគ្រប់ប្រភេទខ្សោយបេះដូងស្គមរីងរៃហែវហត់អស់កម្លាំងហូបមិនបានសម្រាលមិនលក់ឬដងបានតូលីមួកនិងជំងឺទូទៅគ្រប់ប្រភេទទៀតសម្រាប់អ្នកដែលមិនឈឺក៏អាចប្រើការពារទុកមុនគឺធ្វើឲ្យសុខភាពកាន់តែល្អរឹងមាំបើលោកអ្នកចង់ឲ្យឪពុកម្ដាយលោកអ្នកមានសុខភាពរឹងមាំហើយល្អប្រសើរនោះត្រូវប្រើជាចាំបាច់ឱកាសពិសេសទិញ2ឈុតថែមជូន1ឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈ page ផ្ទាល់ឬក៏ inbox ក៏អាចតាក់ទងតាមលេខទូរស័ព្ទដែលនៅខាងក្រោមនេះ ឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូន ទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែងរឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបាន ដើម្បីការពារទុកមុន សហការឧបត្ថម្ភដោយ ផលិតផលថ្មីផលិតផលថ្មីទើបមកដល់ថ្មីស្រឡាងរួមមាន គឺឱសថបុរាណចិនឱសថបុរាណខ្មែរឱសថបុរាណពិភពលោកផលិតចេញពីវត្ថុធាតុដើម5ទ្វីបមានទាំងប្រភេទត្រាំស្រាស្ងោរហូបសូនជាគ្រាប់ធម្មជាតិសុទ្ធ100%ឱសថបុរាណចិនសែស្របតាមក្បួនតម្រាអាយុវែងនៃរាជវង្សចិននិងរូបមន្តឱសថបុរាណខ្មែរសម័យអង្គរពិតជាអស្ចារ្យឱសថបុរាណទឹកមេងហេងឆ្ងាញ់ពិសាជួយប្រយុទ្ធប្រឆាំងជំងឺទូទៅផ្គុំដោយឱសថបុរាណចិនខ្មែរបូករួម5ទ្វីបបញ្ចូលគ្នាធ្វើឲ្យអាយុវែងថែមទៀតផងព័ត៌មានលម្អិត Hotline បំរើប្រជាជន24ម៉ោងលើ24ម៉ោង088 25ដើម51 095និង086ការ៉េ2 57 095និង086ការ៉េ3 26 ចូលទៅក្នុងប្រអប់ search របស់ YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត ចាសសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូឱសថបុរាណសួសិង្ហួរដែលមានលក់ជាមួយនឹងឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់តាក់ទងសួរព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ097ក្រេ4 904 069ក្រេ291 095ក្រេ291ចា៎ នាងខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រោះភូមិបល្ល័ង្កស្រុកបារាយខេត្តកំពង់ធំ ខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរមានលក់ឱសថបុរាណនិងអាហារអំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួង ជម្រាបសួរនាងខ្ញុំធីតាជាសាខារបស់លោកគ្រូឱសថបុរាណសួរសេងហួរដែលមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ36សូនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ។